chẳng dành từ bật tỏ tiết để tôn cho mùi nângកម្មវិធី Adobe Premiere កម្មវិធី Adobe Premiere ហើយថ្ងៃនេះតកតងជាមួយនឹងការប្រើប្រាស់ពណ៌បាទលេខពណ៌នៅក្នុង Adobe Premiere អញ្ចឹងយើងទាញវីដេអូយើងទាញ project របស់យើងមកហើយយើងយកមកដាក់ហ្នឹងមកណាហើយនៅពេលដែលយើងទាញមកអានេះគឺពណ៌ធម្មតាណា original របស់វាអញ្ចឹងនៅក្នុងនេះខ្ញុំ unlink យើងមកខាងស្ដាំយើងយកពាក្យថា unlink មានន័យថាយើងផ្ដាច់វីដេអូហើយនិង audio ផ្សេងពីគ្នាអញ្ចឹងនៅពេលដែលយើងចុចទៅយើងអាចផ្ដាច់វាបានអញ្ចឹងយើងអាចចុចបិទវាចោលអញ្ចឹងទៅវាចោលអញ្ចឹងទៅបានដែរបាទហើយតទៅជាមួយនឹងការប្រើប្រាស់ color មានវិធីផ្សេងច្រើនដែរប៉ុន្តែខ្ញុំយកបង្ហាញទៅជាមួយនឹងការប្រើប្រាស់នៅក្នុង color នោះបាទទី1គឺយើងចុចទៅលើនឹងមកបាទលើផ្ទាំង project របស់យើងហើយយើងទៅយក window ហើយ window យើងមើលនៅក្នុង workspace បាទ workspace ហើយយើងមានពាក្យថា color បាទយើងពាក្យថា color ហើយយើងគឺឬមួយក៏យើងចុច Ctrl Shift លេខ5ហ្នឹងមកអាហ្នឹងគឺ shortcut key របស់វាបាទការទៅរកកន្លែងពណ៌ណា color យើងចុចលើហ្នឹងមកបាទនៅពេលដែលចុចកន្លែងហ្នឹងគឺវាមានផ្ទាំងបែបនេះបាទនេះគឺផ្ទាំងតាក់ទងជាមួយនឹង Lametry បាទ scope ហើយខាងនេះតាក់ទងជាមួយនឹងការសារ៉េពណ៌សារ៉េអីចឹងណាអញ្ចឹងយើងមើលកន្លែងនេះគឺពណ៌ធម្មតាណាយើងពណ៌ធម្មតាខ្ញុំ copy មួយទៀតមកបាទ copy មួយទៀត copy គឺយើងចុច Alt ហើយយើងទាញ mouse របស់យើងចុចលើផ្ទាំងមកហើយអូសឡើងទៅលើទៅអាហ្នឹងគឺ copy បានដែរយើងគឺឬមួយក៏យើងចុចលើហ្នឹងហើយ Ctrl C បាទយើងទាញ frame វាមកខាងមុខតិចមកហើយ Ctrl V បាទអាហ្នឹងក៏បានដែរដូចគ្នាអាហ្នឹងស្រ័យទៅលើយើងអ្នកប្រើទេបាទហើយខ្ញុំយកពណ៌តែមួយទេខាងក្រោមខ្ញុំជា original ខ្ញុំបិទភ្នែកវានៅពេលដែលយើងបិទភ្នែកមានន័យថាយើងបិទ track វាបាទហ្នឹងគេហៅថា track ណា track video ហើយនិង track audio យើងឃើញប៉ុណ្ណឹងហើយបាទកន្លែងហ្នឹងគឺយើងចុចលើវាហ្នឹងមកហើយយើងកលេចមើលខាងនេះគឺមានអីគេវាមាន basic correction បាទវាមាន basic correction វាមាន adjustment វាមាន curve វាមាន color wheel match ហើយនឹង XSL secondary អូខេហើយនឹងមានពណ៌ផ្សេងទៀតអញ្ចឹងដំបូងគឺយើងពណ៌លើហ្នឹងបើសិនជាអានេះលក្ខណៈងាយស្រួលដែរលក្ខណៈងាយស្រួលក្នុងការដាក់ពណ៌វាពិបាកទេអញ្ចឹងចុចលើវាមកវាមានអីគេមាន color អញ្ចឹងក្នុងការសារ៉េ color នេះអ្នកអាចសារ៉េទៅតាមពណ៌បាទទៅតាមពណ៌អ្វីដែលយើងចង់បានមកនេះបាទហ្នឹងគឺឃើញពណ៌ប្លែកពីយើងមកនេះឥឡូវខ្ញុំធ្វើការប្រៀបធៀបចុះខ្ញុំបើកអាហ្នឹងវិញមកបាទនេះគឺជាពណ៌ចេះវិញបច្ចាវិញមកបាទនេះគឺជាពណ៌ original ពណ៌ដើមអានេះគឺជាពណ៌កែហើយយើងសារ៉េលើហ្នឹងបានប៉ុណ្ណឹងនេះលើប៉ុណ្ណឹងហើយយើងចង់បានរឿងពណ៌បៃតងបាទនេះខាងលើហ្នឹងទាក់ទងជាមួយនឹង temperature បាទវាមានខាងបូកបាទនេះខាងដកហើយយើងទៅខាងបូកវិញមានន័យថាយើងយកពណ៌លក្ខណៈរាងលឿងតិចណាអាហ្នឹងហើយមើលតម្លៃវា100ដក100ដូចគ្នាណាហើយនេះតើតើជាមួយនឹង thin បាទយើងមើលនឹង khiew នេះអានេះមើលទៅឃើញ khiew ទាំងអស់អញ្ចឹងណាអញ្ចឹងសារ៉េតែល្មមទៅដែលយើងស្រឡាញ់យើងចូលចិត្តថាពណ៌ប៉ុណ្ណឹងបានអូខេយើងយកប៉ុណ្ណឹងមកបាទឥឡូវខ្ញុំយកមើលរាងដីពណ៌ដីយើង
យកប៉ុណ្ណឹងទៅហើយរៀងពណ៌ប្រៃឈើស្លឹកឈើរៀងពណ៌ខៀវបៃតងអីយកប៉ុណ្ណឹងទៅណាបាទយើងមើលនេះដើមអានេះកាយហើយយើងជិះមើល line មានអីទៀតវាមាន exposure បាទ exposure ជាដើមយើងអាចសារ៉េមកនិយាយសារ៉េនៅក្នុងហ្នឹងមកបាទនេះវាមានយើងមើលសារ៉េហ្នឹងវាយ៉ាងម៉េចដែរអូខេខ្ញុំសារ៉េល្មមទៅតិចបានហើយព្រោះកាលណាខ្លាំងពេកវាផ្ទុយទៅវិញណាសារ៉េតិចមក contrast វាតិចមកយើងដាក់ highlight ពន្លឺតិចទៅ shadow អានេះពណ៌sorry ចេះនេះសារ៉េពណ៌លើហ្នឹងយើងអត់ចុចលើហ្នឹងចេះយើងចុចមានន័យថានៅពេលដែលយើងសារ៉េពណ៌មួយណាយើងចូលលើវីដេអូមួយហ្នឹងណាបើថាខ្ញុំចូលយកវីដេអូនេះ project ដែលយើង original ដែលយើងធ្វើការកែនេះខាងនេះខ្ញុំច្រឡំមិញហើយយើងឆ្លៃលើមកឃើញពណ៌ឃើញតកតងជាមួយនឹង exposure របស់វាគឺមើលពន្លឺនេះគេទាញចេះមកវាខ្សោយពន្លឺហើយនៅពេលយើងទាញទៅមុខនេះវាជះពន្លឺខ្លាំងណាជះពន្លឺខ្លាំងទាញទៅល្មមទៅកុំឲ្យវាចាំងពេកយើងមើលវាខុសពីធម្មជាតិណាខុសពីធម្មជាតិពេកconstruct វា construct វាភាពពន្លឺភាពច្បាស់នេះមកបាទ highlight ហើយមើលពន្លឺហ្នឹងឯងថែមពន្លឺវានេះអូខេនេះអាចធ្វើការនៅក្នុងហ្នឹងដោយថែមថយពន្លឺតាមចំណង់ចំណូលចិត្តនៅក្នុងLumetri color ហ្នឹងឯងយ៉ាងក្នុងហ្នឹងមានដែរហើយមានខាងក្រោមនេះទាក់ទងជាមួយនឹងពណ៌របស់វាដែរណាអូខេឃើញអីជាដើមវាមានកន្លែង curve នេះគឺមានពណ៌សពណ៌ក្រហមលឿងបៃតងហើយនឹងខៀវហើយយើងថាយើងចង់បានពណ៌អីថាយើងចង់បានពណ៌សអញ្ចឹងចុចលើពណ៌សហ្នឹងមកហើយតម្លើងណាបើសិនយើងចង់តម្លាក់នេះតម្លាក់អូខេតម្លាក់ពន្លឺតិចទៅចាតម្លាក់ពណ៌សណាតម្លាក់ពន្លឺពណ៌សបាទហើយពណ៌ក្រហមអត់ទេបើសិនយើងចង់បានពណ៌អីរៀងតម្លើងដាក់ពណ៌ហ្នឹងទៅអានេះខ្ញុំចង់បានពណ៌ខៀវនឹងឡើងនេះទៅបាទខៀវស្ងាត់អញ្ចឹងណាហើយពណ៌សមកទាញវាចូលក្រោមតិចអាហ្នឹងគឺចាប់ពណ៌ខ្ញុំយកប៉ុណ្ណឹងទៅបាទនេះតកតងជាមួយនឹងការសារ៉េពណ៌របស់យើងណាការសារ៉េពណ៌របស់យើងហើយមួយទៀតយើងចង់សារ៉េពណ៌ដែរគឺយើងប្រើប្រាស់នៅក្នុង adjustment ឥឡូវខ្ញុំ copy នឹងមួយនេះបាទ copy មួយទៀតមកអានេះគឺទី1បាទយើងមើលឧទាហរណ៍មួយទៀត control ទាញcontrol ទាញអានេះ original ដែរប៉ុន្តែគឺខ្ញុំប្រើ adjustment ដូចគ្នាដែរទេគ្រាន់តែយើងប្រើនៅខាងនេះយើងចុចលើមកម៉ៅខាងស្ដាំចុចលើនឹងមកម៉ៅចុចលើហ្នឹងមិនបាច់ម៉ៅខាងស្ដាំទេវាមាន sequence project shortcut វាមាន offline file បាទ adjustment layer នេះយក adjustment layer ហ្នឹងបាទ adjustment layer ហ្នឹងហើយបើសិនជាអ្នកនរគ្នាត្រូវការអ្នកនរគ្នាយក color មាន black video វាមាន color matte អីជាដើមទៅឧទាហរណ៍ថាខ្ញុំយក adjustment layer ចុចលើវាមកនៅពេលដែលយើងចុចលើវាគឺកន្លែងនេះទាក់ទងជាមួយនឹងឲ្យយើងបង្កើតសាយយើងចុច OK មកនេះ adjustment layer យើងទាញវាយកមកចុចលើហ្នឹងណាយើងទាញវាយកមកទៅលើហ្នឹង adjustment layer ហ្នឹងគេយកវាអាម៉េចវាមានផ្ដល់ភាពងាយស្រួលអាម៉េចមានន័យថាបើសិនជាយើងយក adjustment layer ហាក់បីដូចបើសិនជាយើងគិតទៅ Photoshop យើងបង្កើត layer ដែរណាបង្កើត layer មួយដើម្បីថែមថយពន្លឺហើយនៅពេលដែលយើងចង់កែកុនអីងាយស្រួលដកវាដាក់វាចេញក៏បានដែរហ្នឹងខ្សែលើយើងឧទាហរណ៍ថាខ្ញុំយក adjustment layer មកហើយមកគ្របដណ្ដប់ទៅលើ project របស់យើងហ្នឹងឯងមានន័យថាបើសិនជាខ្ញុំយកវាមកហើយខ្ញុំចង់កែពេលក្រោយទៀតគឺយើងមិនចាំបាច់ទៅសារ៉េ project យើងម្ដងទៀតទេយើងសារ៉េ adjustment layer ហ្នឹងឬក៏ត្រូវដកចេញដកចូលមិនអាហ្នឹងខ្សែលើយើងអាហ្នឹងវា
chui bằng cao này bươn được không ca thơ project vàoอย่างnày nè ở đây là không chuyện lên năng máu hay không giúp basic correction năng đại máu hay không tất cả sẽ để bỏ nè khởi nhé này anh khởi lên năng bàn chứ anh thôi cả đâu po chain po từ tam chấm nối chất bao nhiêu nè này ok ok cho nên là này khởi là po là sao đã po năng thế ok năng này hơi và sân chơi trong cái như gọi đọ tranh trong máu nên bàn bà đã nhớ đôi chia tiền môi sẽ đạp ở dưới sưu không cần ca pra về chẳng này hơi để tôi chỉ môi năng ca po cái nhớ này search bật hàng tiền đợi khuôn ảnh bán pro khi nhầm bằng hai mình ở tí này cứ bà hai tay chuẩn bị tương lai nè để khi nhầm thọp ra hơi môi tiết cứ dương ai chờ pra được không anh ấy việc khai dương ai download đôi cột tinh bị kê một đáy thì miền srap á thì miền intro về miền ta thay po thay mấy srap nó này hay nè cái này ai thay thôi ban không thế sere ban tạm chân á hay xây được thay để tôi cho môi nâng cả pra po năng tới how giờ mùi tiết nhưng ai phơi cả mùi tiết đá nhưng đọc po năng mùi tiết đá lấy khi mà copy mùi tiết control alt control sorry alt nó hay tiền mạo mà này original này nhưng cho từ khung Windows hay dân do beta effect hay dân vô cái lại nắng vậy mà như vậy beta color do ở lên một các bạn này nè dương miên ấy cái dương miên là anh ấy tôi chỉ muốn nâng ấy cái là metri color nè metri color hay mấy gì adjustment rồi lại ní tôi chỉ muốn nâng private tag ấy nè anh cho mà đảm tiền về cho mốt mà tiền nhà tao nâng mà đảm mốt khởi lỡ đó về tiền lỡ nâng hết nè anh cho từ khung effect control này vậy những tiền kia mà những tiền brightness contrast hay với cả tiền gì mà bright bao giờ gì mà bỏ nè tham po tham phần lư ấy nhà này ai sẽ lại lư năng mà nè contrast về contrast đôi chút với ai ba ai clear chẳng á anh đang tam technique cả pra như thế hay cái lại nó cứ nghi sưu ấy cái chừng mực nó cứ nghi sưu được không ca thơ motion mà ưu tiên tha tập 4 cái này cứ son phải rồi mà son phải rồi nhận son phải tê chứ nào hay khi chụp ram thơ motion thì máu ưu tiên tha anh ấy nhưng mà tiền bật về mình làm bay vì miền là spare hóm làm bay nghi sưu được không cảm tiền hay nghi sưu không cảm ơn đây hay tiền viết là tiền hàng lơ hàng cào đấy làm bay ai miền phía tu thóm mà cái nhé bây giờ tiền thóm tới chụp bạn thả tiền vào nó cứ chụp tiền ấy kề nè hay trong ăn tôi của bạn này tiền phải làm đó hai cái lại ní nhưng tiền nhà brick pro mình nha brick pro sản phẩm đây giờ bây giờ người cứ dương cho ai là cho mó nhưng mà lơ mà đám mà nhưng mà lơ mà mó brick pro mấy tam trận ở nó và cán phép lớn môi thì đài sản phẩm phải cả bây giờ và sau này giờ trong pra sa cả thấy ưu tiên cái lại nó cứ po phần năng cho chuyện lơ phần năng máu hay khi nhóm tới sẽ đây được không free nest không chuyện lơ về nằm bay thôi về má cứ chuyện lơ về nằm máu nằm bay thôi màu trắng chuyện lơ về mùi xấu nữa hai những tiền vì mà đo bà hai chiaประมาณ frame máu nên chập ram time phần lưới được thôi phần lưới đấy nên chập ram bật thôi phần lưới thì cho bắt đầu một phải pi hay chập mưa dương mưa tha về đô point mà gì mà là lấy những tên mùi hai những tên máu mình mới thôi mà đà chén á là p hỏi vì chơi tập đô po time thì po riêng bài toàn chặt chừng một nè mà nó cứ chia motion thì motion mà chuyện thằng này
ok អញ្ចឹងធម្មតាបើសិនជាកន្លែងហ្នឹងគឺវាសិនអត់ប៉ុណ្ណឹងទេគឺយើងអត់ដឹងថាពណ៌ប្រាយយ៉ាងម៉េចអីហ្នឹងស្រ័យលើយើងដែរណាអូខេហើយចំណុចហ្នឹងឧទាហរណ៍ថាខាងក្រោមគាត់ត្រាស់មួយទៀតថាចុចកន្លែងហ្នឹងចុះធម្មតាដល់ពេលខ្ញុំរត់ប្រហែលបន្តិចមកខ្ញុំដាក់ contrast បន្តិចមកច្បាស់នេះជាដិតអញ្ចឹងមកមិនមើលធម្មតាយូរទៅច្បាស់ដិតថែមនេះឃើញអត់អញ្ចឹងអានេះទាក់ទងជាមួយនឹងការប្រើប្រាស់ motion អញ្ចឹងនៅក្នុងការប្រើប្រាស់ color គឺខ្ញុំធ្លាប់តែប្រើ3ចំណុចហ្នឹងទេទី1គឺយើងប្រើlimit street color គឺយើងចូលទៅក្នុង window យក workspace ហើយយកពាក្យថា color ឬក៏ alt shift លេខ5មួយទី2គឺយើងចូលទៅក្នុងអីគេ project របស់យើងចូលទៅក្នុង project ហើយយកពាក្យថា adjustment adjustment ទី2ហើយទី3គឺយើងចូលទៅក្នុង effect បាទចូលទៅក្នុង effect ហើយយើងយកមកប្រើដើម្បីធ្វើ motion ដែរនេះគឺជាមាន3ចំណុចហ្នឹងហើយចំណុចមួយសិតតែមានលក្ខខណ្ឌផ្សេងគ្នាទី1គឺយើងងាយស្រួលកែមិនចាំបាច់ចូលណាច្រើនទេគឺយើងចូលមកឃើញពណ៌នឹងស្រាប់កែយកទី2គឺយើងចូលទៅក្នុងអីគេ adjustment ដើម្បីកែនៅពេលទៅលើក្រោយយើងអាចមកកែវិញបានឲ្យភាពលឿនរហ័សទី3គឺយើងប្រើប្រាស់នៅក្នុង effect control បាទ effect ហ្នឹងដើម្បីងាយស្រួលនៅក្នុងការធ្វើ motion បាទអញ្ចឹងមានតែ3ចំណុចហ្នឹងទេសម្រាប់color ដែលខ្ញុំបង្ហាញថ្ងៃនេះអូខេ